បាទជំរាបសួរមិត្តអរគ្នាពេលស្វាគមន៍ចំពោះការចូលមកកាន Channel ផ្សាសាក់របស់ខ្ញុំបាទបាទថ្ងៃនេះគឺខ្ញុំមាននៅវីដេអូមួយបាទហើយមានបងប្អូនមួយចំនួនបងខែជាទាំងរងចាំបាទគឺជាការដើរទ្វេបាទថ្ងៃនេះគឺខ្ញុំបង្ហាញទ្វេ1និងទ្វេ2បាទគឺខ្ញុំបង្ហាញចោះចោះបាទទ្វេគឺជាការដើរទ្វេហើយនឹងក្បួនវាយបន្តិចបន្តួចសម្រាប់ការពីខ្លួនបាទអញ្ចឹងបងប្អូនបងប្អូនអរគ្នាសូមជួយចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តពី Channel ខ្ញុំបាទបាទឥឡូវយើងទស្សនាទាំងអស់គ្នាតើការធ្វើដើរធ្វើនេះគឺដើរវិមិនបាទគឺទស្សនានៅធ្វើមួយនិងធ្វើពីរបាទបាទជំរាបសួរបងប្អូនបងប្អូនបាទនេះគឺខ្ញុំមកហាញពីការដើរធ្វើបាទជំនាញធ្វើគឺដើរវិមិនអញ្ចឹងបងប្អូនបងប្អូនធម្មតាគឺការបាក់គឺយើងត្រូវការការគុំឈរបាទអញ្ចឹងហ្នឹងគឺការដាក់ស្វេបាទគឺការដាក់ស្វេដាក់ស្វេគឺត្រូវការគុំទៅបាទមកដល់ហើយបាទបាទពេលមួយដែលខ្ញុំមកខាងនេះបាទគឺដែរបាទតាមបងខ្ញុំអរគុណណាស់តាមនេះតាមតាត់ពេលដែរបាទគឺដែរសម្រាប់ទៅរកសម្រាប់ទៅគុំទីបាទដាក់ដល់ដៃផាត់ផាត់ដូចខ្ញុំនិយាយថាមេនៅវីដេអូមុនអញ្ចឹងបាទគឺការផាត់គឺគេដាក់មកលើយើងហួងបាទយើងអាចឈានទៅធ្វើធម្មតាបាទមិត្តអរគ្នាពិតជាបានទស្សនានៅអវ័យដែលខ្ញុំបានបង្ហាញមិញមិញបាទហើយសង្ឃឹមថានឹងពេញចិត្តបាទនេះជាធ្វើគុណរបស់គុណបរានខ្មែរបាទហើយពេលដែលបានទស្សនានៅវីដេអូកុំភ្លេចជួយចុច Subscribe បាទដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តពី Channel ខ្ញុំបាទបាទហើយថ្ងៃនេះគឺការបង្ហាញធ្វើគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណចំពោះការចូលតាមដានវីដេអូនេះតាមពីតាមរហូតដល់ចប់បាទសូមអរគុណសូម